តកៅអីវិញមួយមួយយើងដាក់ទៅអត់មានអីទេបន្លំបានមួយមួយដែរ បាទសួស្តីថ្ងៃនេះខ្ញុំមកច្រកសាឡាត់ទៀតហើយបាទតែថ្ងៃនេះរៀងប្លែកតិចខ្ញុំចង់ច្រកកុងតឺន័រ3នេះប្រើពេលតែ1នាទីចង់ដឹងថាខ្ញុំច្រកបានអត់មានអាចារ្យមើលទាំងអស់គ្នាបាទ Okay. OK start. បាទឥឡូវប្រូមីនធ្វើការច្រកឲ្យបាទចាប់ម្ដងពីរម្ដងពីរតែម្ដងបាទធ្វើការញាប់ដៃញាប់ជើងមែនតែនបាទចាប់ដល់វារៀងល្អិលល្អិលបន្តិចដោយសារតែវាអត់បានតាក់ទងដៃហ្នឹងហើយយើងច្រកយកច្រកយកចឹងទៅអត់មានអីពិបាកទេតកៅអីវិញមួយមួយយើងដាក់ទៅអត់មានអីទេបន្លំបានមួយមួយដែរ និយាយលេងនេះអានេះដោយសារតែស្ពៃអឺស្លាត់នៅវាស្អាតចឹងទៅ Okay. បើចាំមើលទេបាទគាត់គេមើលឲ្យស្អាតហើយយើងច្រកយកច្រកយកបាទឥឡូវឃើញថាម៉ោងវាបាន40វិនាទីយើងច្រកបាន2ល្មមនៅខ្វះមួយទៀតសល់20វិនាទីទៀតជាមើលប្រូមានខំផឹងញាប់ដៃញាប់ជើងតិចធ្វើមិនឲ្យតន់បាទចាំមើលទាំងអស់គ្នាបាទជាមើលវាអាចនឹងបានសម្រេចអត់គោលដៅប្រូមានចង់ច្រកមន្ទាបាន3កុងតឺន័រហ្នឹងបាទ OK ខ្វះពីរផ្លែទៀតបាទហើយខំប្រឹង bro ខំប្រឹង OK ជោគជ័យបាទ OK 3